សួស្តីអ្នកនរគ្នាថ្ងៃនេះយើងមកប្រាប់ពីរបៀបកក់សក់ស្កូវរបស់យើងនេះសាប៊ូរបស់យើងឈ្មោះថាស៊ីនជីដែលនាំចូលពីប្រទេសកូរ៉េលើយើងចាប់ផ្ដើមធ្វើរបៀបកក់សក់ស្កូវអ្នកនរគ្នាដំបូងយើងច្បាច់សាប៊ូដាក់ចឹងមកដាក់បាតដៃមកច្បាច់សាប៊ូដាក់បាតដៃហើយយើងយកមកធ្វើការម៉ាស្សានៅលើស្បែកក្បាលដែលមានសក់ស្កូវហ្នឹងធ្វើការម៉ាស្សាវាទុករយៈពេល10នាទីឬក៏15នាទីទៅចំនឹងទឹកសម្អាតជាមួយទឹកធម្មតាចេញនេះឥឡូវយើងធ្វើការម៉ាស្សាអញ្ចឹងណាម៉ាស្សាឲ្យសពពេញក្បាលអញ្ចឹងឥឡូវតើយើងស្អាតទុករយៈពេល10នាទីហើយអញ្ចឹងយើងទៅលាងទឹកសម្អាតចេញជាមួយទឹកធម្មតាមានរំអីដែរនិយាយពេកកក់ហ្នឹងព្រោះហើយអត់មកណាលើសក់គាត់ខ្មៅអស់ហើយណានេះតោះអញ្ចឹងយើងទៅលាងទឹកសម្អាតចេញតោះមកលើយើងចាប់ផ្ដើមលាងជំរះមួយទឹកស្អាតធម្មតាចេញណាពេលជំរះមិនចាំកក់សាប៊ូទៀតទេមកចាក់លាងជំរះជាមួយទឹកស្អាតណាឥឡូវយើងបានជម្រះជាមួយទឹកស្អាតរីរាល់ហ្នឹងសក់គាត់ឃើញថាទន់ហើយអត់ប្លាក់សាច់ក្បាលទេណាមើលអត់មានប្លាក់សាច់ក្បាលទេសក់ទន់ហ្មងអរគុណច្រើន